ដៃអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Football ដ៏យើងនេះអាស្លឹកទ្វាដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីព្រឹកមិញហ្នឹងឡើយខ្ញុំបាញ់ទំនាប់បាញ់ឲ្យហើយបាទអាកន្លែងអស់នេះសិតតស្រាយទេអ្នកទាំងអស់គ្នានេះស្រាយកន្លែងនេះក៏ស្រាយបាទខ្ញុំគូវាបាញ់ពណ៌វាមកឲ្យវាចេញមកមួយសាច់ឡាយវិញឡើងតិចណាស់អ្នកខ្ញុំថតវីដេអូនេះម៉ោង5ហើយអត់សូវភ្លឺសោះណែអ្នកទាំងអស់គ្នាហិចមើលទស្សនាវីដេអូទី1បានចង់ដឹងថាស្លាក់ទ្វាហ្នឹងមិនអាចទស្សនាបានពីព្រោះថាពីមុនហ្នឹងគឺវាសិតតស្រាយទេអ្នកទាំងអស់គ្នានេះចំណុចតែខ្ញុំប្រាប់ស្រាយស្រាយគិនគិនហ្នឹងគឺស្រាយហ្មងបាទឥឡូវយើងគូយ៉ាវគូឲ្យហើយអត់ដឹងថាពេលគូកាយខ្ញុំគូម្នាក់ឯងខ្ញុំអត់មានពេលកាន់កាមេរ៉ាអញ្ចឹងខ្ញុំបានថតជូនអ្នកទាំងអស់គ្នាមើលទេបាទហើយអ្នកដែលត្រូវការបាញ់ថ្នាំជួជុលថ្នាំគ្រឿងសង្ហារឹមទ្វារបង្អួចអីឡើងវិញហ្នឹងអាចតំណតំណមកលេខទូរស័ព្ទរបស់ខ្ញុំបានបាទអ្នកទាំងអស់គ្នាមើលទ្វារនេះមួយដែរបាទកន្លែងនេះវាស្រាយតិចស្រាយតិចនៅអ្នកទាំងអស់គ្នាស្រាយតិចចំណុចតែខ្ញុំគូស្រាយហ្នឹងដូចជាមានតិចទេខ្លាំងនេះធ្វើនេះទៅមានស្រាយហ្នឹងបាទមានស្រាយដែរហើយគៀនគៀនខាងនេះក៏ស្រាយដែរអ្នកខ្ញុំជួយស្រាយចំណុចនោះនេះចំណុចកន្លែងនេះក៏ស្រាយដែរអ្នកទាំងអស់គ្នាណៃក៏អ្នកដែលត្រូវការជួសជុលគ្រឿងសង្ហារឹមតុទីតុទូទ្វារបង្អួចឲ្យឡើងវិញហ្នឹងអាចទៅអ្នកតំណងមកលេខទូរស័ព្ទរបស់ខ្ញុំបានថាខ្ញុំមានទទួលសេវាកម្មជួសជុលបាញ់ថ្នាំស្បកថ្នាំឡើងវិញហើយកុំភ្លេចបើពេញចិត្តនៅវីដេអូទាំងអស់ហ្នឹងសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានវីដេអូថ្មីថ្មីតាក់ទងទៅនឹងចំណេះដឹងតាក់ទងទៅនឹងខាងថ្នាំបាទអរគុណចំពោះការតាមដាននៅវីដេអូនេះហើយកុំភ្លេចជួយចុច Like អ្នកមួយផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ